សួរបង បាទជំរាបសួរ បងឈ្មោះដែរ បាទខ្ញុំឈ្មោះអុនយេងរស់នៅភូមិបាទីឃុំពីមរស្រុកពីមរខេត្តពីវែងបាទ បាទអរគុណ តើបងមានបញ្ហាអ្វីដែរ បញ្ហាសុខភាពខ្ញុំក៏ទៅពេទ្យទៅពេទ្យទៅក៏ឃើញថាខ្ញុំមានអាការៈហ្នឹងច្រើនមាន4យ៉ាង4ប្រភេទជំងឺមុខជំងឺរបស់ខ្ញុំណាគ្រូ បាទ បាទហ្នឹងហើយហើយខ្ញុំក៏ព្យាបាលនៅមន្ទីរពេទ្យហ្នឹងអស់រយៈពេលជាងមួយអាទិត្យដែរតែដូចថាខ្ញុំបានធូរគ្រាន់បន្តិចតែតមកខ្ញុំនៅមានជំងឺខ្ញុំមួយមុខទៀតហ្នឹងគឺជំងឺបេះដូងបេះដូងហ្នឹងគឺខ្ញុំគម្រោងថានឹងទៅពេទ្យមួយសារទៀតប៉ុន្តែដោយមានលោកគ្រូលីនីជាអ្នកណែនាំខ្ញុំឲ្យខ្ញុំប្រើផ្លាស់ឈុតដំបូងគឺឃើញថាដូចថាវាមានអាការៈធ្វើទុកបន្តិចបន្តួចអញ្ចឹងមែន ប៉ុន្តែពេលខ្ញុំប្រើកន្លះឈុតដំបូងនេះគឺមានអាការៈធ្វើទុកហើយខ្ញុំក៏បានតមកទៀតក៏បានរៀងធូរបន្តិចម្ដងបន្តិចម្ដងរហូតដល់សប្តាហ៍ថ្ងៃនេះខ្ញុំប្រើអស់រហូតដល់ទៅមួយឈុតកន្លះនៅនៅបាននៅកាហ្វេកោសិកាញូឌីរ៉ិចនេះណាបាទឃើញថាខ្ញុំបានធូរច្រើនទៅជាទៅដូចជា60ទៅ70%ហើយសប្តាហ៍ថ្ងៃនេះបាទបាទហើយឥឡូវនេះខ្ញុំក៏នៅតែបន្តការប្រើបន្តទៀតឲ្យជំងឺរបស់ខ្ញុំផ្នែកបេះដូងរបស់ខ្ញុំនេះឲ្យបានធូរស្រាលកាន់តែឆាប់សះជាសះស្បើយ ក៏ជំងឺបេះដូងរបស់ខ្ញុំនេះមិនដឹងថាពីពេលណាមកទេអត់ដឹងថាពីពេលណាមកទេមានថ្ងៃមួយនេះគឺខ្ញុំមានអាការៈធ្វើទុកធ្វើទុកហ្នឹងខ្ញុំទៅ scan នៅកន្លែងពេទ្យបាទទៅ scan នៅកន្លែងពេទ្យហើយក៏ឃើញថាមានជំងឺនៅក្នុងខ្លួនហ្នឹងមិនដឹងពីពេលណាមកគឺមានជំងឺដល់14មុខហ្នឹងគ្រូ 4មុខ បាទ4មុខទី1គឺជំងឺរលាកពោះវៀនតូចទី2សាច់ក្រាំងក្នុងពោះវៀនបាទសាច់សាច់ឡើងក្រាំងក្រាំងដោយអាដេញយើងហាន់អឺ មើមមើមស្ពៃមើមអានេះឈូកអញ្ចឹងណាគ្រូប្រហោងប្រហោងអញ្ចឹងបាទហ្នឹងហើយហ្នឹងហើយទី2ទី3គ្រោះក្នុងថង់ប្រមាត់អើគ្រោះគ្រោះយកគ្រោះក្នុងថង់ប្រមាត់ទី4ដុកទ័រប្រាប់ថាខ្ញុំមានបញ្ហាបេះដូងឈាមកកក្នុងបេះដូងដល់ទៅ3ដុំប៉ិនប៉ិនម្រាមដៃហ្នឹង3ដុំដល់ពេលឥឡូវនេះខ្ញុំបានប្រើនៅកាហ្វេកោសិកាញូតរិចនេះគឺឃើញថាខ្ញុំបានធូរ60ទៅ70%ហើយគ្រូបាទ បាទអរគុណបងច្រើនច្រើនតើបងគិតថាកាហ្វេកោសិកាញូតរិចនេះល្អទេបង គឺជាក់ស្ដែងគឺល្អបាទមិនមែនថាបំផុសបំផុលពីអ្នកណាឲ្យខ្ញុំមកផ្សាយឬក៏ជួលខ្ញុំឲ្យមកផ្សព្វផ្សាយទេគឺមិនមែនទេគឺខ្ញុំទិញផ្ទាល់ដោយខ្លួនឯងតែម្ដងខ្ញុំឡើងមកដោយផ្ទាល់ ខ្ញុំបាទសូមថ្លែងមកគុណដល់បងសារចុងក្រោយនេះតើបងមានពាក្យពេចន៍អ្វីផ្ដាំទៅបងប្អូនប្រជាពលរដ្ឋយើងដែលមានបញ្ហាសុខភាពដូចបងដែរទេ ចុងក្រោយនេះខ្ញុំសូមជម្រាបដល់បងប្អូនដែលមានជំងឺដូចជារូបខ្ញុំបាទជំងឺបេះដូងនេះជំងឺកាពះពោះវៀនជាដើមហ្នឹងគឺប្រើកាហ្វេនេះគឺពិតជាបានផលល្អដូចបំណង បាទអញ្ចឹងសូមអរគុណបងណា បាទសូមអរគុណច្រើនសុខសប្បាយទាំងអស់គ្នា